ខ្ញុំសួរសួស្តីអ្នកខ្ញុំឈ្មោះសាវរីហើយក៏ជាទីប្រឹក្សាសាលាក្រុងរបស់សូស្ពីខានសុផងដែរនាងខ្ញុំមានសេចក្តីជាខ្មែរហើយធ្វើការឲ្យសង្គមខ្មែរថ្ងៃនេះខ្ញុំមកបកស្រាយសំណួរខ្លះបងប្អូនដែលមានប្រចាំនៅអូស្ត្រាលីយើងនេះគឺសំណួរ COVID-19 ទោះបីជាយើងបានចាក់វ៉ាក់ស៊ីនវ៉ាក់ស៊ីន19 2ដងក៏ដោយយើងត្រូវក៏នៅតែមានការចម្លងដែរប៉ុន្តែវាមិនអាចធន់ធ្ងន់រហូតដល់ទៅចូលពេទ្យឬក៏មានសេចក្តីស្លាប់វ៉ាក់ស៊ីនខូវីដ-19 គឺវាមានសុវត្ថិភាពណាស់និងជួយជីវិតរបស់អ្នកផងដែរការចាក់ថ្នាំខូវីដ-19 វាអាចជួយ ដល់ស្ត្រីដែលមានផ្ទៃពោះហើយនិងស្ត្រីដែលបំបៅដោះផងដែរហើយវាក៏ជាការការពារមួយដ៏រឹងមាំសម្រាប់ស្ត្រីទាំងនោះហើយក៏ជាវិធីការពារសម្រាប់សហគមន៍របស់យើងត្រឹមត្រូវណាស់ការចាក់វ៉ាក់ស៊ីនខូវីដ-19 អាចឲ្យបង្ការការពារជីវិតរបស់កូនអ្នក ហើយនឹងឲ្យវាមានភាពរឹងមាំផងដែរពេលនេះអ្នកត្រូវពិគ្រោះជាមួយវេជ្ជបណ្ឌិតដើម្បីធ្វើការចាក់ថ្នាំជំរុញបន្ថែមទៀតដែលគេហៅ Booster នោះហើយមួយទៀតអ្នកក៏អាចធ្វើការណាត់ជួបនៅទីកន្លែងដែលមានការចាក់ថ្នាំ COVID-19 នឹងដែរ អ្នកត្រូវការព័ត៌មានបន្ថែមអ្នកនឹងអាចទៅសួរដល់វេជ្ជបណ្ឌិតនិងមកទីសាលាប្រឹក្សាសាលាក្រុងរបស់សូស្ពីខានសូដើម្បីយកខត្តប័ណ្ណដែលមានព័ត៌មានបន្ថែមក្នុងរឿងខូវីដទាំងអស់នេះហើយអ្នកនឹងអានព័ត៌មានបន្ថែមដែលអ្នកអ្វីដែលអ្នកចង់ស្ដាប់បានហើយម្យ៉ាងទៀតអ្នកក៏អាចផ្ដល់ព័ត៌មានដល់សង្គមផងដែរពេលដែលអ្នកយកខត្តប័ណ្ណទាំងនោះដើម្បីចែកចាយដល់សង្គមរបស់យើងឲ្យបានដឹងឮពីរឿងខូវីដ-19 នេះសូមអ